នុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបាទតភូតច័ន្ទក្រាស់នឹងកើតឡើងនៅរាត្រីថ្ងៃសុក្រឈានចូលថ្ងៃសៅរ៍នេះហើយក្រុមអ្នកវិទ្យាសាស្ត្របានធ្វើការបកស្រាយនៅក្នុងគេហទំព័រវិទ្យាសាស្ត្រ space.com ថាពាក្យថាក្រាស់មានន័យថាគឺងងឹតឬមើលមិនឃើញជាក់ស្ដែងនៅពេលដែលភពផែនដីធ្វើដំណើរឆ្លងកាត់ចន្លោះព្រះអាទិត្យនិងព្រះច័ន្ទវិញវាត្រូវបានគេហៅថាច័ន្ទក្រាស់ដោយឡែកនៅពេលដែលព្រះច័ន្ទធ្វើដំណើរឆ្លងកាត់ចន្លោះភពផែនដីនិងព្រះអាទិត្យវាត្រូវបានគេហៅថាសូរ្យគ្រាសបើយោងតាមគេហទំព័រ Time and Date បានផ្សាយថាបាតុភូតច័ន្ទគ្រាសនឹងកើតឡើងនៅរាត្រីថ្ងៃសុង្រ្គថ្ងៃទី10ខែ1 2020ឈានចូលថ្ងៃសៅរ៍ទី11ខែ1 2020វេលាម៉ោង 12:07 នាទីរំលងអាត្រៀនហើយស្រមោលផែនដីនឹងគ្របដណ្ដប់លើផ្ទៃព្រះច័ន្ទធំផុតនៅម៉ោង 2:10 នាទីព្រមទាំងបាត់ទៅវិញនៅម៉ោង 4:12 នាទីព្រឹងចាកាលពីថ្ងៃមុននោះគឺជាបាតុភូតសូរ្យគ្រាសដែលបងប្អូនយើងជាច្រើនបានថតបានក៏ដូចជានៅរងចាំមើលហើយឥឡូវនេះគឺជិតដល់ថ្ងៃច័ន្ទគ្រាសវិញម្ដងហើយគឺនៅថ្ងៃទី10ឈានចូលថ្ងៃទី11ខែ1នេះវេលាម៉ោង 12:07 នាទីរំលងអាត្រៀនចា៎ហើយតើតើនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា